ត្រង់កន្លែងបរោះពីរនាក់ដែលបួសមិនមែនជានៅក្នុងពុទ្ធសាសនាបួសនៅក្នុងពីរិយសាសនាដែលម្នាក់នោះបានបួសក្នុងរយៈពេល40ព្រះវស្សាហើយហើយក៏ម្នាក់ទៀតក៏សម្រេចចិត្តឈប់បួសនៅក្នុងពីរិយសាសនានោះក៏សម្រេចយកជាប្រពន្ធក៏ដូចជាក្នុងនោះមានកូនម្នាក់ដែលកូននោះឈ្មោះថាអាយុវតនកុមារហើយនៅក្នុងនោះផងដែរក៏មិត្តភក្តិនឹងបានទៅជួបគ្នាទៅក៏មិត្តភក្តិនឹងក៏ឲ្យពោថាសុំឲ្យមិត្តភក្តិនឹងអាយុវែងតែដល់ពេលអាយុវតនកុមារនឹងទៅថ្វាយអង្គមថាអត់ឲ្យពោហេតុអីក៏អត់ឲ្យពោមកពីអាយុវតនកុមារនឹងនៅសល់7ថ្ងៃទៀតនឹងត្រូវស្លាប់ដោយសារយក្សចាប់ស៊ីហើយក៏បានផ្ដល់អនុសាសន៍ថាមានតែព្រះសមណគោតមនិងសាវកព្រះអង្គឯងបានអាចជួយបានអញ្ចឹងខ្ញុំប្រកាសណាមានសំណួរកន្លែងនេះថាតកតងទៅនឹងពិធីផ្សេងៗដែលពុទ្ធសាសនានៅក្នុងប្រទេសយើងក៏ដូចជាគ្រប់ប្រទេសទាំងអស់បានធ្វើនឹងអ្នកខ្លះក៏យល់ច្រឡំថានេះជាព្រហ្មញ្ញសាសនានេះជាពិធីតាមប្រពៃណីទលៀមទលាប់នេះជាពិធីតាមបែបព្រះពុទ្ធសាសនាតែកណ្ណាក៏ខ្ញុំប្រកាសណាអត់ដឹងច្បាស់ថានៅក្នុងពេលនោះផងដែរក៏ព្រះអង្គបានចម្រើននៅសោតចំនួន7យប់7ថ្ងៃហ្នឹងក៏ដោយមានព្រះសមណគោតមព្រះអង្គយើងហ្នឹងជាបឋមប្រធាននៅក្នុងកម្មវិធីហ្នឹងដែរហើយកុអាយុវតនកុមារក៏អត់ស្លាប់ដោយសារតែយៈហ្នឹងគិតថាមានព្រះអង្គជាប្រធាននៅក្នុងពិធីសោតនោះ7យប់7ថ្ងៃហ្នឹងហើយក៏អាយុវតនកុមារចម្រើនដល់120ឆ្នាំអញ្ចឹងកណាសូមសួរលោកម្ចាស់គ្រូថាតើពិធីនេះពិតជាអាចជួយមែនបានឬក៏អត់បានហើយពួកកណ្ដាឃើញថាសប្ដថ្ងៃនេះគឺសឹងតែ90ទៅ 100% គឺមនុស្សទាំងអស់ផ្អែកទៅលើពិធីទាំងអស់អត់ជឿលើកម្មផលអត់ជឿលើមនសិការផ្ទាល់ខ្លួនអត់មានបញ្ញាសមាធិគិតដោយខ្លួនឯងទេគឺគិតតែពឹងផ្អែកទៅលើអបិយជំនឿផ្សេងផ្សេងខ្លាំងពេកចុងក្រោយគេបោកចាំបានកណាសូមសួរព្រះអង្គគ្រូថាតើនេះពិតជាត្រឹមត្រូវតាមអ្វីដែលកណាសួរហ្នឹងឬក៏តើនេះគឺជាការពិតឬក៏មិនពិតលោកម្ចាស់សូមព្រះអង្គគ្រូមេត្តាបកស្រាយឲ្យទៀតកុំហ្នឹងអាសំណួរហ្នឹងអាខ្មែរមិនសូវគិតដែរតាមពិតគ្រប់យ៉ាងវានៅតែនៅលើហេតុដដែលយើងកុំនិយាយជាមួយយ៉ានិយាយឧទាហរណ៍មនុស្សមែនមែនចុះឧទាហរណ៍ថាគេចាប់ចម្រិតនៅណាម្នាក់គេថាក្នុងអំឡុង7ថ្ងៃគេនឹងសម្លាប់បើគេសម្លាប់ស្លាប់អីស្លាប់អីបើគេសម្លាប់ស្លាប់អីប៉ិនតើបើបើបើហ្នឹងហើយប៉ិនដល់ហើយទៅមានអង្គការណាមួយឬក៏នរណាមួយចូលមុខទៅចរចាទៅចរចាត្រូវទៅជួនកាលគេដោះលែងមកវិញមិនអញ្ចឹងហ្នឹងហើយប៉ិនមានពេលខ្លះចរចាមិនក៏អត់បានដែរមានទេគេនៅតែសំឡាប់ដូចគេចាប់ជនជាតិអเมริกาពួក ISIS ចាប់សម្លាប់កាត់កបង្ហាញអាមេរិកទៀតផងអញ្ចឹងលក្ខណៈពិសេសរបស់ពពុទ្ធដែលព្រះអង្គឲ្យស្វាតឈាយរហូតដល់7ថ្ងៃហ្នឹងព្រះអង្គឃើញដល់ end result បាត់ហើយថារឿងហ្នឹងដោះស្រាយបានពីព្រោះអីនៅពេលដែលឲ្យព្រះសង្ឃលោកស្វាតឈាយបរិទ្ធហ្នឹងបរិទ្ធហ្នឹងគឺជាបរិទ្ធដែលយៈហ្នឹងស្ដាប់បានដល់តយៈនឹងស្ដាប់បានយៈនឹងក៏កើតមេត្តាចិត្តមកវិញលែងចងពីលែងចង់សម្លាប់ព្រះអង្គដឹងពីយៈនឹងដែលធ្លាប់ចងពីវិរិយជាមួយគ្នានឹងបើព្រះអង្គរៀបចំធ្វើរបៀបនឹងអាចដោះស្រាយគំនុំរបស់យៈនឹងបានមិនព្រះអង្គគ្រាន់តែធ្វើដោយស្មាននេះលក្ខណៈរបស់ព្រះអង្គគឺត្រង់ព្រះអង្គមានអនាគតសញ្ញានព្រះអង្គដឹងថាលទ្ធផលវាយ៉ាងម៉េចតើយើងគ្រប់គ្នាធ្វើដឹងអត់មានដឹងស្អី
ស្មានរហូតព្រះអង្គផ្សេងហើយតែយើងយកតែរឿងហ្នឹងយកមកធ្វើ apply ទូទៅវាសិតតែរឿងស្មានទាំងអស់ព្រះអង្គធ្វើមិនមែនស្មានទេព្រះអង្គដឹងថាយៈហ្នឹងអាចនិយាយគ្នាបានអាចទូនមានបានប៉ុន្តែរឿងខ្លះព្រះអង្គឃើញថាវាអត់បានព្រះអង្គធ្វើឧទាហរណ៍រឿងតយោជនរឿងតយោជនពិខមកតាមផ្លូវមើលអាថ្មពមៀលមកគប់រួនណាចិត្តណាអឺហើយអឺអ្នកមកតាមអឺក្អែកហើទៅចូលស្អីចូលជិះវិលឆ្នាំវិលឆ្នាំអ្នកមកតាមសំពៅចាប់ឆ្នោតទៅវាចំតែម្នាក់ហ្នឹងគឺបោះទឹកបាត់ទៅហើយមានពិខមកអង្គសួរថាតើមានវិធីណាអាចបញ្ជៀសនៅចង្រៃនឹងបានព្រះអង្គថាវាពាក់ព័ន្ធនឹងកម្លាំងកម្មសុទ្ធអត់បានព្រោះនោះវាអត់មានពាក់ព័ន្ធជាមួយនឹងយៈអត់មានពាក់ព័ន្ធនឹងបិសាចណាពាក់ព័ន្ធកម្លាំងកម្មខ្លួនឯងសុទ្ធដល់រឿងអាយុវឌ្ឍនៈកុមារវាពាក់ព័ន្ធនឹងការចងពៀររបស់អ្នកដតីឃើញទេពាក់ព័ន្ធនឹងការចងពៀររបស់យៈបើយៈនឹងដាក់មាននេះចុះគុំសម្លាប់មានងាប់ឯណាចាំមិនលើកឧទាហរណ៍ដល់គេចាប់ចម្រិតអញ្ចឹងបើគេថាមិនសម្លាប់វាមានដាច់កអីវាចឹងសំខាន់តើតើយើងប្រកែប៉ុណ្ណាដើម្បីទៅចរចាមួយអ្នកត្រូវសម្លាប់នោះឃើញទេដូច្នេះយើងច្រើនតែយកមកប្រកែឆ្លោះគ្នារឿងមួយសម័យនោះយើងមកផ្លាយរាល់ថ្ងៃមិនអាចទេមនុស្សយើងមានបញ្ហាផ្សេងផ្សេងគ្នាមិនអញ្ចឹងអញ្ចឹងមិនអាចរឿងមនុស្សម្នាក់ជោគជ័យថាធ្វើអញ្ចឹងជោគជ័យស្រាប់ទៅអាប់ឡាយទូទៅដងសំបីតើយើងរាល់ថ្ងៃនេះយើងមានរសដូចជីដូនជីតាយើងណាយើងនិយាយយើងរស់នៅផ្សេងមែនទេហើយមិនអាចទៅយករបៀបដែលគាត់រស់មករស់ដោយគាត់បានទេមែនទេគឺការគាត់ធ្លាប់ឡើងថ្នោតហើយឥឡូវស្រាប់តែយើងទៅជាការខុសគ្នាមិនអីណាមិនមិនខុសគ្នាមិនហ្នឹងហើយដូច្នេះអឺបរិទ្ធមែនតែនទៅនៅតែមាននៃល្អត្រង់ថាជាលក្ខណៈផ្សព្វផ្សាយមេត្តាចឹងបើយើងស្វាត់ឈីបើយើងអឺពោឡើងដើម្បីជាលក្ខណៈផ្សព្វផ្សាយមេត្តាដល់ពួកអមនុស្សជារឿងល្អទោះបីស័ក្តិសិទ្ធិមិនស័ក្តិសិទ្ធិអីវាសំដែងពីការដែលយើងផ្សព្វផ្សាយមេត្តាធម៌តែប៉ុណ្្នឹងឯងតែបើយើងមានជំនឿជឿថាសូទៅវាត្រូវតែអញ្ចឹងដូចអាយុវឌ្ឍនៈកុមារចុះមិនយើងដឹងថាយៈមកចង់វាយយើងមែនទេមិនក៏យើងដឹងព្រះអង្គធ្វើអីវាមានលក្ខណៈពិសេសរបស់ព្រះអង្គមួយមួយដែលព្រះអង្គដឹងមុនរួចជាស្រេចទៅហើយនឹងប៉ុន្តែយើងយកតែរឿងមួយយកមក apply ទាំងអស់ទៅមួយរួចហ្នឹងហើយតែកាលណាយើងយករឿងហ្នឹងមកបិទប៉ុណ្ណឹងយើងឈប់ជជែកគ្នាបញ្ញាយើងអត់ចម្រើនទេឧទាហរណ៍ដូចរឿងអីរឿងជ្រោចទឹកចឹងណាប្រកេនហើយត្រូវជ្រោចទឹកអញ្ចឹងណាហើយសួរថាក្នុងប្រវត្តិពុទ្ធគង់នៅសួរថាមានប៉ុន្មានករណីកើតឡើងចឹងមានតែមួយករណីនោះដែលធម្មអីនន្តយៈបាសកមានតែមួយករណីហ្នឹងហើយចុះផ្សេងផ្សេងទីគេមិនជ្រោចហ្នឹងមិនទៅមិនចឹងឃើញទេអរឿងកើតទៅជាប្រឡងជាអីអីចឹងនេះរឿងតែមួយករណីប៉ុន្តែយើងទៅយកតែអាមួយករណីហ្នឹងយកមកផ្លាយទាំងអស់ហើយបើយើងដាក់ជំនឿមួយថាចិត្តស្លាប់បើមិនដាក់ប្រឡងទេខ្លាចវាអញ្ចេះវាអញ្ចោះចាឥឡូវយើងរៀនពីអីអបាសកទៅតាមសំពៅ500នាក់បងងប់ទាំងអស់គ្នាអណាដាក់ប្រឡងអីណាហើយចិត្តស្លាប់ទៅគាត់ចម្រើនគុណធម៌សិលទាំងអស់គ្នាមានប្រតិណាជាទីរលឹកទៅសន្តិក្នុងទេវលោកទាំងអស់មិនក៏យកអានឹងយកមកជាឧទាហរណ៍ទៅឃើញទេតែកាលណាយើងជាប់តែដំណើររឿងណាមួយបាត់បញ្ញាយើងឈប់ឲ្យគិតហ្នឹងប៉ិនមិននិយាយចឹងឈប់ឲ្យញាតិញោមធ្វើអីប៉ិនធ្វើឲ្យដឹងថាអានេះទម្លាប់ទេអានេះទំនៀមទម្លាប់ទេតែការពិតយ៉ាងម៉េចយើងអាចគិតឃើញខ្លួនយើងកុំឲ្យថាបើសិនជាយើងថាហេមិនអាចទេមិនធ្វើអញ្ចឹងមិនអាចអាហ្នឹងបិទបញ្ញារបស់យើងយើងគ្រាន់តែធ្វើតាមប៉ុណ្ណោះហ្នឹងអញ្ចឹងមានអីបន្ថែមទេណាអត់ទេបាទណាស់មិនទៅញាតិញោមមានអីទៀតមកហ្នឹងហើយចេញអស់ហ៎អរគុណព្រះអង្គគ្រូកណាថ្ងៃនេះដល់ទូមុខក្រាស់សួរច្រើនហើយអរគុណដល់ព្រះអង្គគ្រូដែលអត់ចេះធុញកណាសួរ
សំណួរមួយទៀតស្រាលស្រាលរយៈរយៈដែលសពថ្ងៃកណាទៅវត្តអីហ្នឹងឃើញច្រើនកោទឹកកោដឹកកោដីដោយធ្វើដោយមិនយល់ធ្វើដោយមិនដឹងថាខ្លួនឯងកំពុងធ្វើអីគឺអ្វីដែលសំខាន់កណាឃើញសពថ្ងៃគឺទៅដល់វត្តម្នាក់ម្នាក់និយាយពីអុជធូបវិញនៅវត្តឡើងកប់កប់ដៃពេលខ្លះកណាចង់ឆ្លក់ចង់ heart attack ម្ដងម្ដងកណាសួរព្រះអង្គគ្រូកលែងចំណុចនេះទី1ថាគួរតែដុតឬក៏គួរតែអុជធូបឬក៏អត់ហើយបើអត់មានទោសឬក៏អត់ទេដើម្បីឲ្យពុទ្ធបរិស័ទគ្រប់ទាំងអស់ដែលកំពុងទស្សនាដូចជានៅទីនេះបានយល់បន្ថែមទៀតទី1ហើយទី2ខ្ញុំបកណាក៏បានធ្លាប់ឮហើយក៏បានដឹងអ្នកខ្លះគេថាពេលយកជាចតុបច្ច័យក៏ដូចជាអមិសៈផ្សេងផ្សេងដល់ប្រគេនដល់ព្រះភិក្ខុសង្ឃគ្រប់ព្រះអង្គហ្នឹងពេលព្រះភិក្ខុសង្ឃពេលខ្លះលោកសំរួមគ្រាន់តែទទួលអត់បានសោតអនិច្ចាក៏ដូចជាធម៌ផ្សេងទៀតដែលមានន័យស្មើថាដូចព្រះអង្គប្រៀបធៀបទៅដូចជារូបកាយហ្នឹងពេលវិញ្ញាណចេញបាត់ដូចអង្កត់អស់រោគប្រយោជន៍គ្មានតែដល់ពេលព្រះសង្ឃមិនបានសោតពុទ្ធបរិស័ទខ្លះគាត់ខឹងហើយអីអត់សោតអញ្ចឹងអត់បានបុណ្យទេហើយពេលព្រះសង្ឃកំពុងទៅសោតអនិច្ចាគាត់កើតក្នុងចិត្តសាធុបានបុណ្យច្រើនណាថ្ងៃនេះឲ្យកូនហើយនឹងខ្ញុំនឹងបានសុខអញ្ចឹងខ្ញុំបកណាគិតថាកន្លែងចំណុចនេះវាដូចជាផ្ទុយទាំងស្រុងទៅនឹងពុទ្ធអវាទដែលព្រះអង្គបានសម្ដែងហើយការខ្ញុំបកណាក៏សុំសួរលោកម្ចាស់គ្រូថាតើពីដើមឡើយព្រះសង្ឃឬក៏ព្រះសម្មាសម្ពុទ្ធត្រូវតែសោតធរនៅពេលដែលគេប្រគៀនឬក៏អត់ហើយបើអត់តើបានដែរអត់ដើម្បីពុទ្ធបរិស័ទយើងបានដឹងបន្តទៅទៀតសុំព្រះអង្គគ្រូមេត្តាបកស្រាយឲ្យទៀតគុណគ្រូមានជំនាញទូទៅសពថ្ងៃរឿងដុតធូបដុតទៀនហ្នឹងដោយសារយើងជាប់ជាមួយធនមាសការមួយអ៊ីមេហេទីបថុបាបូជាមានទៀននិងធូបជាដើមហើយញាតិញោមឲ្យទៅលើពាក្យបល័យឬក៏លើធោសោតសើធោព្រះអង្គអស់និយាយទៅក៏ថាយីសំបីធោព្រះក៏គេថាអញ្ចឹងដែរធូបព្រះណាគេតែងសោះហ្នឹងសើរឿងគេតែងហ្នឹងដូចភាសាហ្នឹងគេនិយាយបានណាភាសាបាលីភាសាគេនិយាយគ្នាតាលោកនៅលង្កាអីនៅភូមិអីជួនកាលលោកជួបគ្នាលោកនិយាយតែបាលីអ្នករៀនបាលីខ្លាំងខ្លាំងដូចតែអីកឹងអភាសកាសិស្មើនឹង how are you កតិវសាសិ how old are you មានអីភាសាគេនិយាយគ្នាតែថ្មតែងឲ្យសូត្រហើយយើងឲ្យតែលឺពាក្យបាលីដឹងតែពាក្យព្រះពាក្យពួកនិក្រុនដេរថៃអីសម័យនោះវានិយាយបាលីដូចគ្នាថាបាលីវាជាភាសាប៉ុន្តែយើងហងាយឲ្យតែលឺថាបាលីពាក្យព្រះទាំងអស់អញ្ចឹងតែយើងដាក់ចំណឿអញ្ចឹងនិយាយគ្នាឡើងកើតត្មងអញ្ចឹងត្រូវស្ដាប់ន័យវិញអាត្មាមុននឹងឆ្លើយហ្នឹងអាត្មាវេញញាតញោមដឹងបន្តិចថានៅក្នុងពាក្យពុទ្ធដែលព្រះអង្គបង្រៀនអត់មានពាក្យសូមអង្វរកឯងមានតែពាក្យបយលថានេះខុសនេះត្រូវហេតុផលអាហ្នឹងពាក្យពុទ្ធឲ្យតែចេញពាក្យសូមចុះសូមឡើងហ្នឹងមិនមែនពាក្យពុទ្ធទេសូមតែនៅក្នុងធម៌ដែលប្រសងសូត្រមុននឹងក៏ដោយហៅថាអីបរតតារម្ភៈនោះអារម្ភៈខាងដើមហ្នឹងអាហ្នឹងមិនមែនពាក្យពុទ្ធទេឧទាហរណ៍ថាករណីយមេតសូត្រត្រឹមករណីយមេតសូត្រហ្នឹងអាហ្នឹងបានពាក្យព្រះអង្គដែលស្អីយះសានុភាពតោនោះមិនមែនទេអាហ្នឹងលោកអ្នកសូត្រលោកអ្នកថាគេតែងមកលោកអ្នកសាឃើញដល់ចុងក្រោយបានមិនថាអញ្ចឹងថាប្រិតតន្តំភណមហេយើងនឹងពោលឥឡូវនេះនៅប្រិតនោះនៅណាអ្នកពោលលោកអ្នកសូត្រហ្នឹងអ្នកពោលប៉ុន្តែយើងឲ្យទៅលឺបលែងពាក្យព្រះអង្គអញ្ចឹងបានប្រហែលនិយាយគ្នានោះណាហ្នឹងហើយហ្នឹងរឿងធូបទៀនហ្នឹងតាមអាត្មាស្ដាប់ប្រវត្តិមើលដោយសារអញ្ចេះអ្នកតែងអ៊ីមេហៃទីបពធូបាហ្នឹងក៏មានគំនិតល្អដែរដោយសារពីដើមហ្នឹងគេប្រើអារឿងដងវាយច្រើនពេក
bay xây của tràn xây của tràn lục hơn thao viên lục vốn á, oh chẳng ai pe với lia oh tràn bị đám men tinh sập sập đời lớn, vừa thà phượt bồn một đón cạch mà tết ấy nọ bay xây rồi, nâng ai miền ở bầm man thân nặng miền bầm man thân nặng nhôm bầm man để chân lên cạch bay xây ấy cha cha sao sao cổ nó chết, nâng ai trâu mà còn sao sao chẳng hay năng à thấy nó khóc chương kề đầu tiên năng à cho cạch cạn nước miên nè đàm chương ca đàm cô vậy đó về phơi phơi là máu vô mà chăng chăng cả lẹ tức miên là sực chê cái mù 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 tròn tròn từ năng à môn phở bồn mới nó cạch mà tịt đây nọ bao màn thân nè bao màn thân nè chăng nẹp prai lục tai từ khơi nhà lục bó để bị miên bị giáo năng ọt bị giáo chăng lục khơi thôi anh nhè nhè chờ nè bên ôi bỏ cho tầng ớt vì ớt cao mà nước cổ bông ta thơ chấn được bảo thật ôi sẽ lạc đầy thêm cho món vì ớt cao đến chấn bên lộ thà ở lâu lè à cháu ở nằm ở tổ ôi ôi mình cho ăn tích bán chịt à vì thi ấy đọc tật tụ thụ hình tiến đó bán này xây tiết cùng ôi cháu ăn bệnh bán lục tài nhà ị mê hãy tì bạ thu bà nâng hãy bảo biện thà chị đào không tiệt chị đào bệnh mình xây tình tình khảo vì năng tiệt năng ý mày hệ tì bạ thù bá tị xa kê xa kà rê hệ năng dân bây giờ năng chì bây nẹ chê bà lấy nẹ tài hình tê hay bây dân dô mô chú lúc nha tha ý à năng thua bà rẻ cơ miên đá ô năng chọp à dì nẹ cao đê thầm át lập tài hình thua nhận nhôm sốt đây đà ê lâu năng nẹ khá mình đừng đăng thật thua năng nà nẹ tài hát mai nẹ tài tích tích còn nhiều thuộc bẻ thì đúng nè ngày hay tiên thụp nâng là hốt đòi nhận nhôm và căn tha bộ bút trâu ca nông mà ta tê bà sân chỉ dưỡng đốt xâm rạp tại bút sát này hả xây xây tiết kỳ cùng đốt á à nâng cua đài mê nế bù về đôi thầy dưỡng ở thật đốt chắc đăng thạp ở tư nhóm bùa bọn vẫn đơm mơ mà khmói có cái đọt ẩn nắng nẹ tá có cái đọt ẩn nắng chùl món có cái đọt ẩn nắng vì mình sẽ chỉ special là nắng mình sẽ chỉ lẹ cả nạ bị xe tha ý bột sạch nà trâu ca nắng bởi dưng mình gầm nâng tha thế tôi vắt thấu tạ đọt ẩn nắng với xong cô nạ thả nắng đạch khát xâm rạp tại Buddhism bất ọt phong nắng nâng à tam phết tam bởi dân kết bị sâu cấp phép ai bạc bò sâu cấp phép kháng thủ bạc bò kháng chân vì ôi rô cao sở đáy xuống đáy mà thu lập tục bôn tam rung bôn ấy chăn ọt cao sốt thô ọt cao hay nẹ hạt chương cái lột nâng ai mình phải nằm mà hốt à là dân kết bớt ấy ấy nên nà nẹ hạt chương cái một lột hà chà đó nó cắt chương kê cái nó là xong bộ sẽ chân nó bưng lộp ở tay chứ chân nó lui nó tha trâu bên chân anh men tới bên chân anh nẹ đốt nó chân anh nẹ luôn luôn miền rừng gặp lại mà rừng đốt thùm nữa ấy cha cha có tới có đốt thối lực đại vậy hay cái lại con ông sờ lá nó bị lực ngật ngật đó ở đây dây mũi con có bông tơ lực chứ mà hay dây mũi tôi bị cối mà các bạn lấy cái bông chân thuốc đau đớn đớn vì mình chọc đau đớn đau tiếng thì dây nó còn miền cặp lại chân ban xây cặp đòi ôi tự nhiên miền chìm nửa cào luôn sợ thật quên cùng cùng vậy ta cũng khó nâng thua của bột tha việc khó nâng sập hiệu việc bệnh này bà sân dịch đốt thu ba hình vò co bán vì mình chỉ khát ấy đốt có đốt đó nè bật đốt hai việc bàn mền phân xu thầm mình nhẹ đốt bảo màn đấy bây giờ bị đốt thuốc nhận nhóm đây mình đốt chẳng chân thầm mà tăng bị tâm bua hay nấu sọc tà
tam chôn là bọt ấy kì chè vô thụ mà đồng đồng màu và kền tật tụt bốn miên thụ bà chẳng á tụt bốn thà xả đó miên thụ bà hay là chẳng tụt vì ở bây giờ mình vô đột phải cùng được là nghề nữa ấy mà đột đồng mình bây giờ xài nát mà đóng bột mất đột ngọt ấy mà đột bẹp nâng phải hai chi bẩm bơ cho nằm ấy bực là nghề xưa thì nhận nhau đột đột chán chẳng mà lời nông ai phần tham áp đặt oh chết mà phải cho nam tăng pi yul thay o anh ấy về chừng rai chờ anh rương che tia che con rú anh ấy con sờ la về hia lúc che chờ nã cặp bông trường thu nè cho đột dù tới à trường thu bên mình trang sờ đã say rồi tao bị lệ cả nhóm tao bị chạp che nó năng tiệt năng to tiệt anh ấy tiền bớt xa năng à năng à tam bớt tiền năng à cường bẩm phứ bả lấy hà tha bả ti bả bả ti giờ hà là cường bả ti á mình đặt tiền này chỉ lo cả đói chỉ kiêng preng cả đói anh đi cả đói pu lên cả đói hà tha bả ti cường bẩm phứ ti là na là ngất đốt tàu về phứ anh năng ấy hà tha bả ti bạn dương là lúc bị chụp từng tiên để xa miền thổ môi thập tì bạ thù bà nông nâng là tì bạ dương bài tà tiên tì bạ mến bài tà tiên thế tì bạ bài tha cường bấm phư nâng là nẹ bài nâng bài mấy tàu bài tha tiên chăng tàu bà xa mày nâng mềm toàn mềm nè chẳng xây cả đói oi tì cường bấm phư nâu khăn ông nó khôn ông anh năng pa năng lục prai là chừng kiêng cố mà cái nào nè tì bà tố hoa thì chạm của tố nè oi bà tiếp mua thà oi bà lư nè oi phân hệ oi phân hệ oi phân hệ trừ anh năng đời xa ấy bê lần ít nó mở khởi đó đột bà tiếp máu phân hệ nè đỡ oi phân hệ chẳng chân ca hai tiền ní với mọc chi bởi bây này thế chọc tại bởi mang bởi tế nâng thay chân lao ấy nâng á à, mẹ chân này thay khám ai lao phô miếng đi mừng sâu chọc ảnh nâng khăn nè dùn ấy nâng à lâu mình chào cho ráo này rương tiền bởi xa nâng tha à mấy bạn bị chọc miền tiền bởi xa anh chân mà anh dễ bị mùa hết á đời xa pê chăm bờ xa nó kịp pê đài bờ xong lục cung nấu sạc xà điên sốt hai trong ca sạc xà điên sốt pê dục bờ lúc bê trao ca cường bông phử chăng xa máy muốn kì miên để vô pre như là vô tiên nó đâm bay ở lúc đốt riêng vần là dư dư cái hạt là update á nâng này update à cường bông phử thầm ở đang cá nó update cá nó update tôi chỉ rụp hiếp này bờ bây này thôi tin nó ở miền các bạch tư ở xa tôi thông thông ca muốn tin tôi dù tôi thôi thông hài đó với xa tờ cho học chi bộ bây này ta sất là không ai dương đâu có thay ấy nè bà cả làm gì bộ bút ở trong rau cao ấy thôi chẳng thế hay đó là thơ về mến tên bộ bây này lõ về tư chi rưỡng muối thật đọt cầm ở lọt đọt cầm ở lọt mẹ đọt cháu là đọt cháu đuối trẻ bà hề bà đòi năng ấy, năng anh chìm nứa, anh năng viêm mình chia riêng lẽ cái nạp bay này lõ về tao chia chìm nứa cặp một quầy, của tha tả lột tiến đạch và xà, về tao chỉnh che tao tiết đấy. Nông ấy, anh năng mong pin nẹt nâu vọt năng chọn là dương tàu vọt nữa, nè năng bạch chuối. Cái nào miên chùm nưa xúc mà nưa ọc bánh nhà hả? Cứ chọp thầm năng này, chọp thầm chưa xúc năng này ọc bánh nhà. Ở dương tháng vọt ở nà thấu tử thơ nâng mau bí à nâng ca khô xin à là bom cha vọt lại dương ọt tâu à? Dương kịch mớ xung bây dương cao nà dương tăng cho tổ ngọp nâng đây. À nó xa xua. Cần là vọt chỉ đương tí bay khẳng khỏi ni xoa nâng
យើងគណៈកើតនៅតណាយើងមិនទៅងប់ទៅនឹងផងគាត់នោះអាឥឡូវនឹងញោមញោមសើភាកច្រើនកើតនៅខ្មែរមែនទេហើយមានដាក់ plan ទៅស្លាប់កន្លែងកើតអត់ហ្នឹងហើយអញ្ចឹងបានសំណួរសួរថាគួរដុតអត់ណាបើគិតតាមសង្គមត្រូវការគេគួរតែដុតដែរតែបើគិតពីផលប៉ះពាល់និងផលចំណេញវិញមិនគួរហ្នឹងហើយរឿងផ្សែងរឿងហុយមធ្យមធំមែនទែនខូចទឹកធាក់ដល់យើងយល់តែទៅលើពិធីកម្មខ្លាំងពេកយើងភ្លេចរៀនភ្លេចស្វែងយល់ភ្លេចប្រតិបត្តិយល់សេចក្តីសុខមែនទែននៅក្នុងជីវិតរបស់យើងយើងខ្វល់តែមួយកម្មវិធីហ្នឹងរួចហើយប៉ុណ្ណឹងឯងហើយសួរញាតិញោមធ្លាប់ដុតតាំងពីយូរមកដែលដោះស្រាយបញ្ហាផ្លូវចិត្តអីបានអត់ទេនឹងហើយបញ្ហាវាបង្កើតពីចិត្តរបស់យើងណែអញ្ចឹងបើពន្លឺចិត្តវាមានឃើញកលឹះនៃការដោះស្រាយវាស្រួលហើយចិត្តយើងនឹងមានអីទៀតហ្នឹងសំដៅទី1ផ្លាត់ដឹងថាអ្នកសួរនឹងដឹងហើយបើគាត់ចង់ឲ្យអាត្មានិយាយទៀតតែប៉ុណ្្នឹងហើយអីហើយទី2ស្អីគេពេលវិជ្ជាដល់ប្រសងណាពេលវិជ្ជាបើមិនសូទេញាតិញោមអន់ចិត្តពូចិត្តគាត់អន់យូរហើយអន់ស្រាប់ចិត្តនឹងវាអន់ស្រាប់ខ្មែរយើងចេះប្រើពាក្យអន់ចិត្តអន់ចិត្តប្រែថាម៉េចចិត្តអន់នឹងចិត្តវាអន់នឹងហ្នឹងអន់ចិត្តនឹងចិត្តវាអន់ហ្នឹងដល់ដល់ទៅចិត្តចិត្តនឹងវាទៅដល់ចង្អៀតចិត្តចិត្តនឹងវាចង្អៀតបើចិត្តតលាយមានតែចង្អៀតអីវាអឺបើយើងសិក្សាទៅសម័យពុទ្ធកាលក៏មានការអនុមោទនាគាថាដែរព្រោះតែយាយយាយសម័យពុទ្ធនឹងមានអ្នកងួរចឹងដែរកាលពីព្រះអង្គត្រាស់ដំបូងអត់មានពាក្យឲ្យពួរសំបីតែមួយម៉ាត់ទេពិខុណាឲ្យពួរព្រះអង្គដាក់ទោសមកពីព្រោះវាអត់ពិតយើងតាំងពីក្មេងមកគេថាអាយុ100អាយុ100ដឹងលើម៉ានដងហ្នឹងគុនសួរពីណាបាន100ផ្លាឡើងខណៈពាកលួងហ្នឹងមានមែនតេនអីអរស៊ីមានបានមកជាពាកគេរុំកោះមែនទេអាចារ្យហ្នឹងជួនកាលឲ្យពោអត់មើលមុខឲ្យពោអត់មើលមុខឯអ្នកខ្លះអីគឺអូអោយរស់ស៊ីមានបានគ្នាកំពុងជិះពាក់លុយគេគាត់តែពាក់ជូនពរទៅថាឥឡូវឲ្យរកគលខំរោទៅដើម្បីមានអឺព្រះអង្គឲ្យពរដែរប៉ុន្តែមើលពាក្យពរព្រះអង្គសិនមានហេតុរបស់វាឧទាហរណ៍ដូចព្រះអង្គឲ្យពររឿងសុខភាពចឹងព្រះអង្គថាអីអរោគជ្ជសុខញ្ជេវកសលញ្ចអនាមយ៉ាងសូមឲ្យសេចក្តីសុខដែលកើតពីការមិនមានរោគនឹងរស់នៅជាស្រួលកើតឡើងពីការអនាម័យពីអនាម័យមានន័យថាយើងហូបស្អាតដេកស្អាតហាត់ប្រានអីសពគ្រប់ថែរក្សាសុខភាពអ្នកនឹងមានសុខភាពល្អឃើញមានហេតុរបស់វាអញ្ចឹងហ៎មែនតេអឺរស់ស៊ីមានបានពពុតអត់ដល់ថាអញ្ចឹងទេហ្នឹងហ៎ហ្នឹងហ៎អគាថាព្រះអង្គមួយព្រះអង្គថារបៀបពោឲ្យមានបានណាព្រះអង្គឲ្យពោថាបុគ្គលមិនខ្លាចនឿយហត់ព្យាយាមមិនខ្លាចក្តៅត្រជាក់រមែងរកលុយបានមែនអត់ហ្នឹងហើយពពុតអត់ដែលឲ្យយើងភ្លេចសេចក្តីព្យាយាមពីខាងដើមឯងអាលវកយៈសួរព្រះអង្គថាតើបុគ្គលធ្វើម៉េចដើម្បីឲ្យរស់ស៊ីមានបានពីសួរអញ្ចឹងណាបានព្រះអង្គថាឧទ្ធាតាវិន្ទតេធនំបុគ្គលប្រឹងប្រែងព្យាយាមមិនខ្លាចនឿយហត់ធ្វើការងារដែលត្រឹមត្រូវប្រកបជារលុយបានមែនតេអអាយុវត្តកោអីចឹងអត់ទេប្រពន្ធអត់ចឹងទេថាឥឡូវវាដល់ផ្ទុយទាំងអស់បើពូនឹងបានមែនអាចារ្យឲ្យពូប្រពន្ធគាត់មុនគេចាំទៅមកពូវិញ
អីមែនថាអាចារ្យនេះទេណាគេមិនថាពូគួរតែកាត់បន្ថយខ្លះពូតែមកតែអត់មានបានអីទៅវិញអ្នកឲ្យពូគាត់មុនពូនគាត់ពូចាច្រើនបានពូនកាចប៉ិនលោកចាមិនដឹងមិនដឹងអញ្ចឹងណាបើចាធំធំច្រើនបានពូនកាចអញ្ចឹងបានអាត្មាទៅអាមេរិកក៏ដោយអីក៏ដោយនឹងញាតិញោមប្រកេនអីមកចឹងអាត្មានៅស្ងៀមចឹងទៅគាត់អត់សប្បាយចិត្តទេដែលអាត្មាមិនអោយពូច្រើនហ្នឹងបានពិតអាត្មាចង់អោយញាតិញោមចាស់ទុំចង់អោយញាតិញោមហ្នឹងអឺមានន័យថាអោយតម្លៃញាតិញោមបើញាតិញោមសប្បាយចិត្តតែនឹងការអោយពូញាតិញោមដូចកូនក្មេងចឹងកូនក្មេងនៅពេលធ្វើអីល្អអឺ good boy good girl អីចឹងណាអាហ្នឹងកូនក្មេងអីបើញាតិញោមចាស់ហើយហើយបើនៅតែចូលចិត្តអាពាក្យបញ្ចោអោយពូហ្នឹងចាស់ជូហ្នឹងហើយអញ្ចឹងមិនថា baby ពូអាត្មាកាលពីក្មេងអាត្មាទៅវត្តហ៎អាយញោមអោយដូចជា500រៀលទៅដើរលេងបុណ្យកឋិនវត្តបើមិន300 4មិន300 200អាត្មាមិនដឹងមិនចាំទេអីម៉ោងប្រហែលជា8ជាង79ចិត្តដល់ពេលលោកទេអាត្មាតម្រង់ជួចូលប៉ុននេះតាចាគាត់ឲ្យពូដាក់មីក្រូណាហើយថាអឺគាត់ស្គាល់អូក្មេងនេះក្មេងនោះគាត់ហៅឈ្មោះអញ្ចឹងយើងវាចង់បានអាឈ្មោះលឺតាមមីក្រូដល់ពេលចិត្តដល់អាត្មាគេថាបិទមីក្រូតាលោកទេសនាអាត្មាអត់ចូលណាមកដើរចេញវិញពូតាចូលអត់លឺឈ្មោះវាមិនទៅចូលដើម្បីយល់ស្អីអត់ទេចង់បានឈ្មោះតែអានេះបើយើងគិតមើលស្មើនឹងជួលអាចារ្យប្រកាសឈ្មោះយើងហ្នឹងហ่ะហើយបរិស័ទធុនអញ្ចឹងទៅកសាងអីឲ្យមានស្ថិរភាពអត់បាននេះតិចគាត់ពូនទៅនេះតិចគាត់ពូនទៅនោះវាអត់មានគោលដៅច្បាស់លាស់ឥឡូវយើងទៅមើលវត្តចិនវត្តជប៉ុនដែលកសាងបានធំឲ្យទៅជាវត្តគេដូចជាសារមន្ទីរធំណាមានវិណាដែលដាក់មីក្រូរីឯណូគេដាក់កន្លែង donation គេណៃទៅចូលហើយគេទៅតែបយលហើយមិនឯងចង់ជួយដាក់ទៅហើយគេចំណូលគេសរុបលេខលានដុល្លារហើយយើងនេះឆែកលំស្អកកឆែកតែមិនតាមអាត្មាធ្វើវត្តមួយដែរនៅពោធិ៍សាត់អាត្មាអត់ដែលឲ្យអាចារ្យរៃលុយសូម្បីតែប្រកាសមករៀលអាត្មាអត់ឲ្យរៃធ្វើបុណ្យកឋិនក៏ដោយអីក៏ដោយដាក់ទុកណែចង់ទៅចូលបំដើមិនចូលទេដល់ហួសក៏ហួសទៅអង្គុយស្ដាប់ធម៌ចប់ហ្នឹងហើយប៉ុន្តែដល់ចំណូលបុណ្យទៅមិនតិចជាងវត្តអ្នករៃហ៎សំខាន់តែយើងដឹកនាំគេមិនបីអ៊ីងលីដឺយើងត្រូវមានរ៉ូលមួយឲ្យគេដើរតាមយើងហ្នឹងហើយប៉ុន្តែក្នុងសម័យពុទ្ធកាលដែលអាត្មាតាមអានចេះលោកមិនឲ្យពោគ្រប់ពេលដែលគេប្រកេនទេបើសិនជាគេប្រាថ្នាយ៉ាងនេះយ៉ាងនោះលោកថាបន្តិចទៅដូចតែអេវ៉ាំងហោតកប្រាថ្នាមិនឲ្យវាអញ្ចឹងទៅចោះលោកថាអញ្ចឹងណាណែឲ្យអញ្ចឹងចោះតែអត់មានហូហែទៅបែរលោតអីច្រើនទេកាលណាហូហែពេកធ្វើឲ្យមនុស្សឃ្លាតពីការពិតឥឡូវគេឲ្យពោគេមានស្អីគេឲ្យពោចេះទៀតគេថាសូមឲ្យរោលុនលុយបានដូច Google ធ្វើឲ្យមានគេចូលចិត្តច្រើនដូច Facebook យូរដូច Like សូមឲ្យគេចូលមើលច្រើនដូច YouTube អញ្ចឹងមនុស្សជាបកើតទៅណាហ្នឹងហើយបើនៅស្រុកខ្មែរគេតែងថ្មីគេថាអីទៅផ្លូវគោកឲ្យមានឡាននឹងទៅតាមអាកាសយានអីអេរ៉ូផ្លានទៅតាមទឹកឲ្យមានអាអ៊ូបជាតថាទៅមែនទេជាតថាទៅបញ្ចូលប៉ិនអត់ប្រយោជន៍អីមិនទេសំខាន់មិនឲ្យចោលទាំងអស់ឲ្យអាវែងហ្នឹងវានៅក្លីកុំឲ្យស៊ីពេលច្រើនពេកហើយបើអាចយើងបញ្យលរហូតដល់បរិស័ទទៅវត្តយើងកំពុលមួយពួរនឹងទៀតទុកពេលវេលាដើម្បីនិយាយស្ដាប់គ្នារឿងល្អល្អវិញមែនឥឡូវយើងទៅមើលកាលណាលើពិធីច្រើនពេកលើការឲ្យពោច្រើនពេកកាន់តែឃ្លាតឆ្ងាយពីសច្ចធម៌ហើយ
ឥឡូវយើងទៅមើលមណ្ឌលវិបស្សនាគេបើបោះគួនកាអីណាហ្នឹងគេមានតែដាក់រីលុយណាអ្នកទៅហ្នឹងគេទៅហ្វ្រីផងប៉ិននឹកឯណាដែលអត់មានចិត្តទៅស៊ីរបស់គេទៅទេមែនទេហើយដល់អត់រីនោះទៅគេចូលមកវិញច្រើនជាងអារីទៀតណាដូចនៅអាមេរិកកាំងអីមានតួហូលីវូដអីដូចគាត់ depression ខ្លាំងពេកសម្ពាធផ្លូវចិត្តខ្លាំងពេកគាត់ទៅធ្វើវិបស្សនាដល់ធ្វើវិបស្សនាទៅវាធូរចិត្តហ្នឹងវាស្រឡះគាត់ដោះស្រាយបញ្ហាចេញទៅគាត់ donation ម្ដងកន្លះលានអីចឹងណាស្រួលទេដល់គាត់យល់ថាអនេះជាវិធីល្អអ្នកដតីទៀតគួរតែបានមកវឹកហាត់អីចឹងទៅដល់គាត់ចូលចូលដល់យល់ដូចបងមួយគាត់ធ្វើវិសុទ្ធនៅកន្លែងថ្មអញ្ចឹងថ្មអត់មានតរេអត់មានតបចុះបញ្ចូលអត់មានអីទាំងអស់ប៉ុន្តែគាត់ចូលធ្វើកន្លែងវិសុទ្ធដល់ពេលគាត់ទៅលោកចារវត្តថ្មហ្នឹងចង់ឲ្យគាត់ប្រកាសថាធ្វើវិសុទ្ធហ្នឹងអស់ម៉ានអឺអីអីចឹងគាត់ថាប្រកាសនឹងប្រកាសមិនខុសគ្នាវាអស់ហើយតែអ្វីដែលខ្ញុំចង់បានចង់ឲ្យតែមនុស្សស្ដាប់យល់អាហ្នឹងអ្នកយល់ធម៌ស្រួលទេហើយពេលដែលគាត់សុំទៀតគាត់សុំតែមិនបាច់ប្រកាសឈ្មោះគាត់អ្នកយល់បន់មែនទេអញ្ចឹងហើយអ្នក baby boy សាត់ហ្នឹងសុំប្រកាសឈ្មោះសុំតែប្រកាសឈ្មោះហើយដល់អ្នកយល់មែនទេគាត់សុំវិញថាកុំប្រកាសឈ្មោះគាត់ហើយដល់ពេលមែនទែនកាលណាយើងដកអាការចតជពៈនឹងឈ្មោះមួយទៀតយើងរស់ស្រួលហើយយើគាត់ចូលឈ្មោះយូយូឡឹងតដាប់ដូចទាកបាអញ្ចឹងពួកអីហ៊ានប្រកាសញឹកលោករោមសុំឡោះអូយាយនឹងចិត្តល្អមានអីស្គាល់ឈ្មោះប្រកាសញឹកអឺញាតញោមដែលគាត់មេសសេចមកខ្ញុំកណាណាគាត់ថាយូយូលេងហ៊ានប្រើ Facebook ទៀតតំបងគាត់ចូលអីគាត់ប្រកាសអូបានចូលនេះបានចូលនោះហ្នឹងលោកចំណាំមុខទុកហើយហើយយើងចង់បានឈ្មោះយូតែឃើញលេខ Facebook លោកតាមសុំថាអារឿងឈ្មោះនេះក៏ជាសម្ពាធដែរស្អីក៏ដោយតែយើងជាប់មួយវាខ្លាចជាសម្ពាធរបស់យើងហ្នឹងហើយតាំងពីរឿង Paul Talk ខ្មែរនិយាយធូរតាម Paul Talkយូយូឲ្យលោកផ្សេងផ្សេងចិត្តទៅចូលស្គាល់តាកតងតាកតងបាទមុខញោមនឹងដល់ថ្ងៃក្រោយញោមទៅណាបាត់លេងហ៊ានចូលលោកតាមសុំវិញចុះបើយើងធ្វើអីស្ងាត់នោះមានណាតាមសុំមែនអត់តែឃើញហែកឋិនធំលោកដាក់ពាក្យដែរឡើយទៅវត្តថ្មម្ដងយូបាត់មុខពីភពគុណហ្មងចឹងមានអីទៀតទេណោះបានទេប៉ុណ្្នឹងហ្នឹងប៉ុណ្្នឹងចុះប៉